អរុណសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកជួបយាយយើងនៅព្រឹកនេះដែរយាយយើងមានតម្រុយថ្មីថ្មីសម្រាប់ពុកម៉ែបងប្អូនទស្សនានិងមើលកំសាន្តលេងសម្រាប់ថ្ងៃទី7ខែ5 2025តម្រុយរបស់យាយក៏មានប៉ុណ្ណឹងហើយយាយក៏មានសុបិននិយាយជូនពុកម៉ែបងប្អូនស្ដាប់កំសាន្តដូចគ្នាតាមមុននឹងនិយាយសុបិនយាយក៏សូមពឹងពុកម៉ែបងប្អូនដែលចូលរួមទស្សនាទាំងអស់គ្នានេះកុំភ្លេចជួយចុចពាក្យ like ជា Subscribe ឬក៏ដឹងឲ្យ Channel យាយម្នាក់មួយផងអូនណាដើម្បីទទួលបានវីដេអូក្រោយៗក៏ដូចជាពុកម៉ែបងប្អូនចង់បានតម្រុយតាមម៉ោងក៏យាយមានដែរចុច link និយាយដាក់លើ comment ហ្នឹងទៅឃើញណាបងប្អូនទាំងអស់គ្នាតម្រុយតាមម៉ោងយាយដាក់ត្រង់ត្រង់ហើយម្សិលមិញគឺចូល2 3វេនណាណាចាចូល2 3វេនយាយដាក់នៅទីនោះគឺយាយដាក់លេខត្រង់ត្រង់អត់គុណទេចង់ពុកម៉ែបងប្អូនចង់ឃើញតម្រុយតាមម៉ោងកុំភ្លេចណាជួយចុចឲ្យយាយម្នាក់មួយផងដើម្បីលើកទឹកចិត្តឲ្យយាយបានធ្វើវីដេអូក្រោយៗបន្តទៀតពុកម៉ែបងប្អូនណាតោះចង់ពុកម៉ែបងប្អូនចូលមកស្ដាប់សុបិនយាយយប់មួយនេះយាយសុបិនឃើញមនុស្សស្រីជិះម៉ូតូដប់កូនក្មេងចាដប់កូនក្មេងហ្នឹងកូនក្មេងហ្នឹងឡងសស្គុះហាត់ពាក់កៅអៅទេចាកូនក្មេងហ្នឹងឡងសស្គុះប្រោយចាអាយុប្រហែលជាមួយខួបពីរខួបអីទេទូទេចាឃើញមនុស្សស្រីហ្នឹងដប់កូនក្មេងហ្នឹងដាក់ពីមុខជិះទៅអញ្ចឹងណាតែអត់ដឹងជិះទៅណាទេឃើញយាយសឡឹងទៅឃើញជីទៅហើយកូនក្មេងនឹងឡងសទៅមកសប្រោយណាចាឃើញមនុស្សស្រីនឹងដប់ដាក់កូនក្មេងពីមុខហើយកូនក្មេងនឹងអត់មានកៅអៅទេឡងសខ្ចីញញហ្មងចាអញ្ចឹងយាយក៏កាត់យក01 08 61 68 81 081 861 160អស់0និងអស់6អញ្ចឹងពុកម៉ែបងអូនចេះកាត់លេខអីក៏យកតាមនឹងទៅណាចាហើយក៏ជូនពរឲ្យញ៉ៃសំណាងល្អទាំងអស់គ្នាអញ្ចឹងវីដេអូយាយក៏មានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយណាបាយបាយ។